ក្រុមចោរឆក់3នាក់ត្រូវបានអាវុធហត្ថរាជធានីភ្នំពេញឃាត់ខ្លួនបញ្ជូនទៅតុលាការក្រុមជនសង្ស័យចំនួន3នាក់ត្រូវបានកម្លាំងជំនាញមូលដ្ឋានអាវុធហត្ថខណ្ឌពោធិ៍សែនជ័យសហការជាមួយកម្លាំងជំនាញការិយាល័យប្រឆាំងបទល្មើសព្រហ្មទណ្ឌកងរាជអាវុធហត្ថរាជធានីភ្នំពេញធ្វើការស្រាវជ្រាវរហូតឃាត់ខ្លួនបានកាលពីវេលាម៉ោង 17:50 នាទីថ្ងៃទី27ខែកុម្ភៈឆ្នាំ2023នៅចំណុចផ្ទះគ្មានលេខភូមិត្រពាំងជើងស្រុកសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខពាក់ព័ន្ធករណីឆក់កាបូបស្ពាយរបស់ស្ត្រីជាជនជាតិចិនកាលពីថ្ងៃទី26ខែកុម្ភៈឆ្នាំ2023នៅចំណុចផ្លូវសហព័ន្ធរុស្ស៊ីមុខប្រលានយន្តហោះអន្តរជាតិភ្នំពេញស្ថិតក្នុងភូមិក្បាលដំរី2សង្កាត់កាកាបទី2ខណ្ឌពោធិ៍សែនជ័យជនសង្ស័យទាំង3នាក់មានឈ្មោះ1ឈ្មោះឈនប៊ុនឆាយភេទប្រុសអាយុ16ឆ្នាំមុខរបរមិនពិតប្រាកដទីលំនៅបច្ចុប្បន្នភូមិត្រពាំងមាសខណ្ឌសែនសុខរាជធានីភ្នំពេញ2ឈ្មោះវ៉ាន់ថារ៉ាន់ភេទប្រុសអាយុ19ឆ្នាំមុខរបរមិនពិតប្រាកដទីលំនៅបច្ចុប្បន្នភូមិត្រពាំងជើងស្រុកសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខរាជធានីភ្នំពេញ3ឈ្មោះសូដេវីនភេទប្រុសអាយុ17ឆ្នាំមុខរបរមិនពិតប្រាកដទីលំនៅបច្ចុប្បន្នភូមិសហគមន៍កៃណរសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញក្នុងប្រតិបត្តិការនេះសមត្ថកិច្ចអាវុធហត្ថចាប់យកវត្ថុតាងម៉ូតូចំនួន2គ្រឿងម៉ាក1សង់សេ125ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1JK4885 2សង់សេ125ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ JQ1276រួមនឹងសម្ភារៈមួយចំនួនទៀតជនសង្ស័យទាំង3នាក់បានសារភាពឲ្យដឹងដូចគ្នាថាកាលពីថ្ងៃទី26ខែកុម្ភៈឆ្នាំ2023វេលាម៉ោងប្រហែលជា15ពួកខ្លួនមានគ្នា4នាក់បានជិះម៉ូតូម៉ាក Honda C125 ពណ៌ខ្មៅចំនួន3គ្រឿងចេញធ្វើសកម្មភាពឆក់លុះពេលជិះហួសប្រលានយន្តហោះអន្តរជាតិភ្នំពេញបន្តិចពួកខ្លួនក៏បានឃើញស្ត្រីជនរងគ្រោះជាជនជាតិចិនម្នាក់កំពុងដើរតាមផ្លូវមានស្ពាយកាបូបពួកខ្លួនក៏បានធ្វើសកម្មភាពឆក់ទៅលើស្ត្រីជនរងគ្រោះនោះចំនួន2លើកទើបបានសម្រេចដោយដំបូងឡើយចូលធ្វើសកម្មភាព2នាក់ជិះម៉ូតូ1គ្រឿងតែពុំបានសម្រេចព្រោះជនរងគ្រោះដឹងខ្លួនតន់ឃើញដូចនេះប៉ពួកម្នាក់ទៀតដែលនៅពីក្រោយជិះម៉ូតូមួយគ្រឿងម្នាក់ឯងបានធ្វើសកម្មភាពឆក់ម្ដងទៀតរហូតបានសម្រេចរួចក៏នាំគ្នាជិះកិច្ចខ្លួនរៀងខ្លួនលុះមកដល់ថ្ងៃទី27ខែកុម្ភៈឆ្នាំ2023វេលាម៉ោងប្រហែលជា 16:00 នាទីខណៈពេលពួកខ្លួនកំពុងជួបជុំគ្នានៅផ្ទះមិត្តភ័ក្តិក៏ស្រាប់តែមានកម្លាំងសមត្ថកិច្ចអាវុធហត្ថចុះមកឃាត់ពួកខ្លួនតែម្ដងចំណែកឯប៉ពួកម្នាក់ទៀតដែលរត់គេចខ្លួនសមត្ថកិច្ចជំនាញអាវុធហត្ថរាជធានីភ្នំពេញកំពុងស្រាវជ្រាវឃាត់ខ្លួនបន្តជនសង្ស័យឈ្មោះឈុនមុនឆាយបានបញ្ជាក់ថាកាលពីអំឡុងឆ្នាំ2019ខ្លួនធ្លាប់ជាប់ពន្ធនាគារព្រៃសររយៈពេល1ឆ្នាំពីបទលួចទូរស័ព្ទដៃនិងជនសង្ស័យឈ្មោះវ៉ាន់ថារ៉ាន់បានបញ្ជាក់ថាកាលពីអំឡុងឆ្នាំ2020ខ្លួនធ្លាប់ជាប់ពន្ធនាគារព្រៃសររយៈពេល1ឆ្នាំកន្លះពីបទឆក់កាបូបបច្ចុប្បន្នជនសង្ស័យទាំង3នាក់ត្រូវបានកម្លាំងជំនាញការិយាល័យប្រឆាំងបទល្មើសព្រហ្មទណ្ឌនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញក៏សាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់